ថ្ងៃនឹងយើងព័រកំដៅរឿង animation ថ្មីចេញពីក្នុង Netflix មកឃើញគេចេញ trailer មកដំបូងប្រហាញពីសាច់យើងរបស់เวสមៀអស្ចារបរំសោះហ្មងហើយណាមួយរឿងហ្នឹងគឺផលិតឡើងរបស់ Studio ដែលផលិតរឿង Dota ចេញប្រហែលខែមុនមើលហើយម្ល៉េះចោលខ្ជិលនឹងព័រកំដៅទៀតតែចង់បេរាខ្ញុំអត់រំផឹងដល់រឿងហ្នឹងគឺល្អដល់ថ្នាក់ហ្នឹងឯងចាប់ផ្ដើមដំបូងជាមួយនឹងការគូទូអងខ្ញុំចូលຈັດការគូទូអងក្នុងរឿងនេះមែនទេម្សិលធៀបគ្នាជាមួយនឹងរឿង Dota ខ្ញុំគិតថានេះគូមិនស្អាតជាងវាមិនខ ភ of ាគចរន្ត99%គឺគេធ្វើបានល្អលើកលែងតែកន្លែងខ្លះមើលមកដោយអង្គុយមើលស ্লাই ដ শোর PowerPoint satisf យើងបាញ់ពីចំលោះរវាងពួក Witcher នៅជាមួយពួកមនុស្សហើយតួអាយរបស់យើងគឺ Vesemir គូរបស់ Geralt ក្រោយមកសាក់ក្បាលកាប់សរីពួកមွត់ទៅកាត់ហាងណាហើយនៅក្នុងសាច់រឿងគេហ្នឹងគឺគេឆ្លាស់ទៅវិញទៅមករវាងអតីតកាលជាមួយបច្ចុប្បន្នឯដែលសំខាន់អានេះគេធ្វើមកដើរទៅសារ អ្វីដែលយើងកំពុងតាមមើលនៅក្នុងអតីតកាលគឺស្ថាបតារបបដែលសំខាន់របស់ដែលយើងត្រូវតែចាំនៅក្នុងសាច់រឿងហហើយគឺយកហ្នឹងយកមកប្រើនៅក្នុងសាច់រឿងហ្នឹងនេះគឺជាឧទាហរណ៍មួយនៃការធ្វើ Flashback នៅក្នុងរឿងកម្អួយដូចក្នុងរឿងស្អី Jupiter's Legacy រឿង Super Hero គុណភាពតង្វាស់កម្ដៅប្រហែលខែមុននេះសាច់រឿងអតីតកាលមួយសាច់រឿងបច្ចុប្បន្នក៏ចូលគ្នាមកនៅក្នុងពេលជាមួយនឹងអានេះគឺដាក់មកដាវដាក់មកត្រូវហើយខ្ញុំដឹងថាសាររបស់តារឿងហ្នឹងមានរយៈពេលតែ1ម៉ោង20នាទីតែសាច់រឿងទាំងអស់គឺ ទូអងគូអាចារ្យបរំគូអីចូលចិត្តទូអងមួយៗគឺយើងយកទាំងអស់គ្នាខ្ញុំអាចងប្រាប់វិញថាទូចិត្តអកអើដូចសាទូអងមួយៗគឺយើងមើលយើងយកទៅគោដៅរបស់ទូអងចង់ធ្វើគេឲ្យមូលហើយបានទូអងធ្វើអ៊ីចឹងហើយនៅក្នុងហ្នឹងគេលីថែមជាមួយនឹងសាច់យើងស្នេហានៅក្នុងទៀតនិយាយចាំទៅរបស់នៅក្នុងហ្នឹងគឺដារទាំងអស់គឺហ្នឹងគឺអត់មានលីអត់មានបາງទេត្រូវប្រហាញប្រហាញមកដារមកមោងត្រូវលត់ស្រងលត់មកកាប់គ្នាដាច់កបដាច់ខ្លួនដាច់ពេញប្រវិនបតាំងមកគឺប្រហាញលើកចាក់មកមកត្រូវកន្លែងណាដាក់ចែងដោះចែងដោះមកដារមកឲ្យមើលមក ឈរហ៊ <ís> <much> <h intermediate> ឺអីឡងបក់ខាត់មិចឈើហ្នឹងគាត់ទីអូប៉ូសិតណាត់ខ្ញុំនៅសារគាត់ថារយៈពេលរឿងហ្នឹងគឺ1ម៉ោង20នាទីប៉ុន្តែខ្ញុំមើលខ្ញុំចូលតួជាមួយតួអស់ទាំងអស់ហ្នឹងខ្ញុំឡើងចូលអារម្មណ៍ហ្មងតែបើទៅខ្ញុំមើលបណ្ដាលខ្ញុំញ៉ៃពីចំណុចស្គួតស្គួតចំណុចដែលលោនៅក្នុងហ្នឹងតែខ្ញុំមើលបណ្ដាលមើលវារាឡើងឡើងឡើងជក់ហ្មងឡើងអត់ញ៉ៃហ្នឹងហើយខ្ញុំអត់មានចំណុចអីដូចមានញ៉ៃច្រើនចម្ពោះរឿងហ្នឹងទេអាចថារឿងហ្នឹងវាខ្លីពេក តាមរូវបើគេធ្វើពីម៉ោងដល់ព្រោះខ្ញុំចង់ឃើញតំណតំណទូអង្គនៅក្នុងនឹងថែមទៀតមើលម្ល៉េះចាប់ណ៎មានចំណុចមួយដែលយើងគួរចាំเบរเซอร์យកតែលេងហ្គេមអត់ដឹងសាច់រឿងអត់ដែរមើលអង្គភីអត់ដឹងថាពិភព Witcher ហ្នឹងវាមិនមកខ្លះដែរដឹងសោះហ្មងតើអង្គនេះហ្នឹងអាចថាយ៉ាង Waldig កន្លែងខ្លះឆ្ងល់យកតែអេសកដិតហ្មងចឹងគាត់ថាខ្ញុំចូលចិត្តត្រង់ថាគេធ្វើហ្នឹងគឺធ្វើតំមើជាមួយហ្វេនហ្មងណា Deadly Flapping Swarm It Is ចុយសੌលីកបាទចុយ មកចូលស្ដားមកពូយនៅក្នុងហ្នឹងមានរបោះមួយចំនួនដែលប៊ឺសើយើងជាហ្វែនយើងមើលទៅយើងចង់ដឹងដូចតកតងជាមួយនឹងកន្លែងសាលារបស់ Witcher ហ្នឹងយើងមើលយើងចង់ដឹងអកាវិមុនច្បាំងគ្នាហ្នឹងមិនខ្មិចខ្មិចមកខ្ទេចសាលាហ្នឹងអគេពឹកហាត់ Witcher ហ្នឹងគេធ្វើឲ្យខ្លះខ្មៃហ្នឹងគេយកខ្មៃទៅធ្វើអីហើយមានទូអងមួយចំនួនដែលយើងស្គាល់នៅក្នុងរឿងហ្នឹងហើយខ្ញុំអត់មានឯញៃច្រើនពីព្រោះហ្នឹងនឹងតាមការសិក្សាស្រាវជ្រាវតាមលក្ខណៈអវិជ្ជាសាសយើងបានឯដឹងថា the Witcher Nightmare of the Wolf គឺមានកម្ដៅ85អង្សាតាមរទៅបើសើយល់ល្អយកអាហ្នឹងទៅធ្វើជារឿងមនុស្សក៏បានហើយសុំមើលយូរជាងហ្នឹងមកដាក់2ម៉ោង2ម៉ោងជាងមកប្រយុយសាច់យឺននេះគេទៅសេបានល្អមែនទែនអញ្ចឹងមានប៉ុណ្ណឹងជួបគ្នាវីដេអូក្រោយបាយ